ូនត្រូវចាំណាបើមិនជឿកុំប្រមាថបើឆ្លាតត្រូវប្រឹងរៀនណាកូនខ្មែរបើឆ្លាតត្រូវប្រឹងរៀនមុនវិជ្ជាការពីលោកគ្រូស៊ូសេងហួរគ្រប់គ្រប់គ្នាណាកូនណាកូនត្រូវតែប្រឹងរៀនឲ្យមែនទែនតាក់ទងជាមួយនឹងមុនវិជ្ជាការតាក់ទងជាមួយនឹងក្បួនហោរាសាស្ត្រតាក់ទងជាមួយនឹងក្បួនសឹកសង្គ្រាមតាក់ទងនឹងក្បួនតម្រាអសុទ្ធបុរាណតាក់ទងជាមួយនឹងព្រះពុទ្ធសាសនាព្រហ្មញ្ញសាសនាកូនត្រូវតែរៀនពីលោកគ្រូស៊ូសេងហួរឲ្យបានណាចំណេះដឹងអាណាចក្រពុទ្ធចក្រព្រហ្មចក្រមាននៅ channel YouTube ណាកូនចង់ចេះកូនទៅរៀនណាហើយមករៀនផ្ទាល់ជាមួយនឹងលោកគ្រូនឹងរើសម្ដងម្នាក់10000នាក់ណា channel YouTube ស៊ូសេងហួរអាណាចក្រពុទ្ធចក្រព្រហ្មចក្រណាកូនណា page Facebook TikTok ដូចគ្នាណាកូនណាហ្នឹងហើយត្រូវតែរៀនឲ្យបានគ្រប់គ្នាជាមួយនឹងកូនខមមិនមកខាងការបានលោកគ្រូកាប់